សូមលំអរកាយគោរពនឹងជម្រាបសួរទស្សនិកជនប្រិមិត្តអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីរាប់អានដែលនិយមតាមដានរាល់ព្រឹត្តិការណ៍ព័ត៌មានប្រចាំថ្ងៃនៅលើបណ្ដាញសង្គម ក្រុមការងាររៀបចំកំពុងតែធ្វើការផ្សាយផ្ទាល់ឡាយនៅលើគេនី Facebook បង្ហាញអំពីសកម្មភាពថតឈុតអប្សរារបស់កញ្ញារឿនណាតពេលនោះផងដែរស្រាប់តែគេចាប់អារម្មណ៍ថានាងបានបង្ហាញនៅកាយវិការផ្លែកៗខុសពីចរិតរបស់នាងពិតទាំងស្រុងដែលគេសង្ស័យថាកំពុងតែមានដួងវិញ្ញាណនាងអប្សរាចូលសណ្ឋិតដោយបានសម្ដែងចេញនៅកាយវិការទន់ភ្លន់ញញឹមទាំងស្រក់ទឹកភ្នែកសួរអ្វីក៏មិននិយាយគិតតែក្រវីក្បាលនិងឈររេរាំយ៉ាងគួរឲ្យស្រណ
ខ្ញុំពិតពិបាកនឹងអត្ថាធិប្បាយនៅរឿងដែលកើតឡើងខ្លាំងណាស់ម្ចាស់គេមកហើយគេមកតាំងពីថ្ងៃមុនមកម្ល៉េះដូចដែលខ្ញុំបានផុសកាលពីយប់មុនអញ្ចឹងគេមកស្រស់ស្រស់តែម្ដងអត់បានដេកទេពីយប់មុនថ្ងៃថតខ្ញុំខ្លាចរហូតមិនហ៊ានដេកគេមកល្អនោះទេ ទឹកមុខញញឹមញញែមទន់ភ្លន់តែបង្កប់កាយវិការឈឺចាប់ក្នុងទឹកភ្នែកហូរស្រកចុះមាត់នៅតែញញឹមខ្ញុំមិនដឹងថាគាត់មានអីក្នុងចិត្តដែលលាក់ទុកមកនោះទេវាមិនមែនជាការសម្ដែងទេដោយសារតែហេតុការណ៍នឹងទើបខ្ញុំសម្រេចចិត្តបិទឡាយភ្លាមៗផងដែរមិនមែនទៀមទាចំណាប់អារម្មណ៍អីនោះទេហើយម៉ូដែលក៏មិនដែល បាត់បាំងអវ័យនោះដែរតែកាយវិការទន់ភ្លន់សម្រក់ទឹកភ្នែកនៅតែហូរតែមិនចោលការញញឹមសូមមិននិយាយស្ដីបានត្រឹមតែញញឹមគ្រវីក្បាលអ្នកដែលបានមើលឡាយមុនខ្ញុំបាត់គឺដឹងហើយប្រហែលនាងសប្បាយចិត្តដល់ស្រក់ទឹកភ្នែកដែលពួកយើងនឹងនឹកឃើញដល់ពួកនាងព្រោះពួកនាងគិតថានាងជាស្រមោលនៃអតីតកាល ហើយពេលនេះពួកយើងក៏បានសាងនាងឡើងថ្មីវិញម្ដងទៀតនាងចង់រំអោយឃើញដើម្បីជាការអរគុណយ៉ាងណាមិញក្រោយមានហេតុការណ៍បែបនេះកើតឡើងលើតារារូបស្រីនេះអ្នកគ្រប់គ្នាពិតជាស្ទើរតែនឹកស្មានមិនដល់នោះឡើយតែយ៉ាងណាសម្រាប់សមិទ្ធផលថ្មីមួយនេះឬណាត ពិតជាធ្វើបានល្អខ្លាំងណាស់ដែលនាងត្រូវបានគេសរសើរគ្រប់គ្រប់គ្នាផងដែរនេះគឺជាអត្ថបទសារព័ត៌មាននៃគួរឲ្យព្រឺសម្បល់មួយបានកើតឡើងផងដែរតាក់ទងជាមួយនឹងរឿងរ៉ាវក៏ដូចជាហេតុការណ៍ខាងលើនេះបានកើតឡើងខណៈពេលដែលក្រុមអ្នករៀបចំថតឈុតអប្សរាក៏ស្រាប់តែមានដួងវិញ្ញាណអប្សរាចូលសណ្ឋិតនៅតារាដែលនាងក្រុងឈុតថតនោះទៅវិញអរគុណចំពោះការតាមដានរបស់ប្រិមិត្តអ្នកនាង
នៅអត្តបទព័ត៌មានមួយនេះគណៈពេលនេះខ្ញុំបាទសូមអរគុណចំពោះការតាមដានរបស់ប្រិមិត្តអស់គ្នាតាំងពីដើមរហូតមកគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិមិត្តអស់គ្នានៅវីដេអូក្រោយៗជាបន្តទៅទៀត